ក្រោមការដឹកនាំដ៏ត្រឹមត្រូវនឹងជ្រើសវ័យរបស់សម្ដេចតេជោយើងឃើញថាមានតែអ្នកជាបរដ្ឋដែលក៏នៅផ្ទាល់ទេដែលច្បាស់លាស់ថាកម្ពុជាបច្ចុប្បន្នមានទស្សនវិស័យមានការរីកចម្រើនយ៉ាងម៉េចបើយើងមើលកាលៈទេសៈក្រោយវិយៈពេលចុងក្រោយ500ឆ្នាំនេះគឺកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោគឺថារីកចម្រើនគួរឲ្យកត់សម្គាល់ដែលដូចខ្ញុំតែងនិយាយថាគ្មានអ្នកណាដែលជឿជាក់ថាអាចឡើងអាចអភិវឌ្ឍលឿនដល់ថ្នាក់នឹងទេអញ្ចឹងណាហើយបើយើងគិតថាបងប្អូនដែលនៅខាងប្រទេសដែលលោកម្ដាយបានចូលអញ្ជើញមកលេងស្រុកខ្មែរបើលេងមកដល់ស្រុកខ្មែរដឹងថាស្រុកខ្មែរបច្ចុប្បន្ននេះមានការរីកចម្រើនយ៉ាងណាហើយយ៉ាងណាមិញពាក់ព័ន្ធនឹងការចូលរួមរបស់ក្រុមតេតៈរបស់ CNOP ខ្ញុំគិតថានេះគឺជាការគិតដល់ត្រឹមត្រូវរបស់ពួកគាត់ដោយក្រោយគាត់ពីគាត់ឃើញថាគាត់អស់ជំនឿទៅនៅគណៈបកមួយដែលគាត់ធ្លាប់ជឿគាត់ធ្លាប់លះបង់តែទីបំផុតមេគណៈបកនោះគឺជាអ្នកនយោបាយជើងមិនជាប់ដីជាអ្នកនយោបាយដែលតែងតែដុតកំហឹងប្រជាពលរដ្ឋរុញប្រជាពលរដ្ឋឲ្យជាប់គុកជំនួសខ្លួនហើយខ្លួនរត់ចោលស្រុកបាត់ណានយោបាយដែលមិនបានជួយអ្វីដល់កម្ពុជាអញ្ចឹងគាត់កលេចមកឃើញថាការដឹកនាំដ៏ត្រឹមត្រូវរបស់គណៈបកជនការដឹកនាំដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលរបស់សម្ដេចតេជោអញ្ចឹងគាត់ឃើញថាកម្ពុជាគេសុបាយយ៉ាងណាអញ្ចឹងគាត់អត់នៅរស់នៅក្នុងភាពសម័យសម័យរវើរវាយចង់បានតើបោះឆ្នោតអញគ្រប់គ្រងក្នុងចលនាអញទីទៀតអញនឹងឲ្យធ្វើចេះមេភូមិមេឃុំទៅវាអត់រួចចាតើរួចដល់គាត់ឃើញមេប៉ហ្នឹងសំបីតាប៉របស់ខ្លួននោះគ្រប់គ្រងអត់បានផងអញ្ចឹងមិនអាចវិលមកវិញទេបាននេះថាខ្មោចតែងាប់ឯងគឺងាប់ហើយអត់រស់ឡើងវិញរួចម៉ោងហ្នឹងអត់មានរល់វិញចឹងគាត់អស់ជំនឿហើយហើយគាត់ឃើញពីការដឹកនាំដល់ត្រឹមត្រូវរបស់ដល់ប្រជាជនចឹងគាត់នាំគ្នាមករួមរស់រួមរស់ហើយគាត់ដឹងថាកម្ពុជាបច្ចុប្បន្ននេះសបាយណាស់ឥឡូវបើផ្លូវលបឿនលឿនកំពុងសោមបងប្អូនមើលខ្ញុំថាបើថាយូរចាក់2ម៉ោង2ពេញម៉ោង2ល្ងាចឡើងទៅកាហ្វេទៅមួយទឹកសមុទ្រនៅកំពុងសោម